Bà giờ đây nó kia bà chụp cho mực xem bà chầm rán hay cái xung quanh công một xem đôi chân pet bạn nó không tự động bài phòng đấy bạn ok chẳng hạn nào cái này dân đừng đi làm PW equation mới tiết kẹp point mình đừng y ok như thế WA ok y chẳng vì sao không ai mà dân trẻ ngó là head A nữa bạn head A được gọi head of y cứ y đi cái này head A dằng mạch ấy mạch ok chẳng người ta head A ban trên nhẹ y khi nhom rồi mới tiết ta mạch ban này y khi nhom head A rồi còn mạch cái para y đi cái này ok giờ không ai mà dân mình miền này gì nữa mạch ok chẳng mình mơ là việcของการสู้ตรงนี้ตาสู้อย่างฉลาดโอเคยังมอ A why are you so lovely why are you so lovely ហេតុអីបានអ្នកឯងគួរស្រឡាញ់ម៉េះអូខេណាខ្មែរយ៉ាង why are you so lovely lovely យើងបកថាគួរឲ្យស្រឡាញ់អូខេ so ឬក៏ណាស់ណាឬក៏ម្លេះអញ្ចឹងទៅបានដូចគ្នាអញ្ចឹង because នេះយើងបកថាពីព្រោះណាអញ្ចឹងបើគេប្រើ why គឺចម្លើយរបស់គេគឺ because ហ្មងណាបាទ because I am a daughter of my mom អូខេណាពីព្រោះខ្ញុំកូនម៉ាក់ខ្ញុំអូខេខ្មែរយើងគេថាហេតុអីបានឯងស្អាតស្មែឬក៏គួរស្រឡាញ់ខ្ញុំកូនម៉ាក់ខ្ញុំអូខេតមកទៀត why do you love her ហេតុអ្វីបានជាអ្នកស្រឡាញ់នាងហេតុអីបានស្រឡាញ់នាងអូខេហើយបានអ្នកឯងស្រឡាញ់គេឬក៏ស្រឡាញ់នាងអូខេ because she is good and beautifulបាទ beautiful ហ្នឹងឯណាអូខេតាមអាមេរិក beautiful អូខេពីព្រោះនាងល្អហើយស្អាតបាទល្អហើយស្អាតទៀតណាបានស្រឡាញ់អូខេបាទអញ្ចឹងយើងអាចឆ្លើយផ្សេងមកហេតុអីបានស្រឡាញ់នាងពីព្រោះនាងគឺជាសំណប់ចិត្តជាអីចឹងមកចេះដាក់មកណាអូខេអញ្ចឹងគឺសួររកហេតុផលណា why ហ្នឹងគឺសួរតែហេតុផលយ៉ាងម៉េចបានអ្នកឯងស្រឡាញ់នាងណាអូខេអញ្ចឹងបានដូចគ្នា why are you so lovely ហើយម៉េចបានអ្នកឯងគួរស្រឡាញ់ម៉េចបានដូចគ្នាអូខេម៉េចហ្នឹងណាបាទអូខេហ្នឹងមិនយ៉ាងម៉េចមានផ្សេងទៀតណាខ្ញុំដាក់អូខេតោះមកមើលសំណួរទៀត why ហេតុអ្វីបានជាអ្នកខឹងខ្ញុំ angry with me បកថាខឹងខ្ញុំណា angry with you ប្រែខឹងអ្នកអូខេយើងដូរតិចមកបាទ angry គេប្រើជាមួយ with អូខេ because you don't listen to me ពីព្រោះអ្នកមិនស្ដាប់ខ្ញុំបាទ listen to យើងបកថាស្ដាប់ណាបាទ listen នេះគេប្រើជាមួយ to តែម្ដងអូខេហេតុអីបានអ្នកអត់ហេតុអីបានអ្នកខឹងមួយខ្ញុំ because you don't listen to me អត់ស្ដាប់ខ្ញុំទៅសោះហ្មងឬក៏ទៅសោះគេដាក់ at all មកអូខេ because you don't listen to me at all អូខេតោះយើងមើលសំណួរទៀត why does she hit you បាទនេះយើងប្រើជាមួយ he she it យើងប្រើជាមួយ does មិនមែនប្រើ do ទេណាអូខេអាហ្នឹងធម្មតាបច្ចុប្បន្នកាលធម្មតាហេតុអីបានជានាងវាយអ្នកបាទណាអញ្ចឹងយើងមើលចម្លើយ because she love me ពីព្រោះនាងស្រឡាញ់ខ្ញុំបាទngười ta vayស្រឡាញ់ណាអូខេhit ដាក់មកដៃប៉ាំងចង់សន្លប់ហីដល់ពេលឆ្លើយស្រឡាញ់ពីព្រោះនាងស្រឡាញ់ខ្ញុំវាយមកពីស្រឡាញ់អូខេអាហ្នឹងខ្មែរយើងតែនិយាយមែនទេវាយស្រឡាញ់ប៉ុន្តែប្រយ័ត្នភ្លេចខ្លួនសន្លប់ណាបាទសន្លប់អូខេអញ្ចឹងមកក្នុងនេះត្រឡប់មកវិញនៅពេលដែលយើងសួរអំពីហេតុអ្វីអញ្ចឹងគឺ why ឬក៏ម៉េចណាម៉េចបានអ្នកឯងស្អប់ខ្ញុំហើយម៉េចបានអ្នកឯងចេះទៅរៀនកន្លែងហ្នឹងអញ្ចឹងហេតុអីបានអ្នកឯងចេះទៅសាលារៀនពីព្រឹកអីចឹងឆ្លើយមកពីព្រោះនៅសាលារៀនហ្នឹងមានគ្រូស្អាតអីចឹងទៅណាអូខេហើយឆ្លើយមក because ពីព្រោះណាអញ្ចឹងនៅពេលដែលគេ why គឺសួររកហេតុផលអូខេហ្នឹងគឺជា WA question មួយដែលយើងថ្ងៃក្រោយយើងអាចសួរគេបាននៅពេលយើងចង់សួរហេតុអ្វីគឺយើងប្រើ why why not me នោះហេតុអីមិនខ្ញុំអូខេបទចម្រៀងរបស់ Enrique Iglesias អូខេអញ្ចឹងនៅក្នុងវីដេអូបាទភាគទី18នេះបាទយើងបញ្ចប់ត្រឹមហ្នឹងហើយបើសិនជាបាទចង់បាន channel នោះបាទកុំភ្លេចជួយ subscribe អ្នកមួយខ្ញុំនឹងធ្វើវីដេអូខ្លីៗងាយៗឲ្យយើងចេះសួរគេណាបាទអញ្ចឹងយើងគ្រាន់តែដូរមកបានដូចគ្នាណា why do why does អូខេណាបាទអញ្ចឹងយើងដឹងហើយនៅពេលដែលយើងប្រើ verb to be យើងប្រើជាមួយនឹងគុណនាមឬក៏បាទកន្សំនាមអញ្ចឹងទៅនៅពេលយើងប្រើមួយ do that គឺប្រើមួយកិច្ចអាសព្ទកិច្ចសព្ទ blur អញ្ចឹងណាWhy do you love me? Why do you hit me? អូខេបាទអញ្ចឹងនៅពេលនេះខ្ញុំបាទចម្រើនបាទសូមអរគុណជួបគ្នាក្នុងវីដេអូក្រោយ